សូមជូនរឿងព្រះគោព្រះកែវនៅស្រុកលំវែកមានប្តីប្រពន្ធមួយគូបានយល់សប្តិឃើញចិញ្ចៀនពេជ្រដ៏មានតម្លៃដែលជាព្រលឹមនៃអ្នកមានបុណ្យមកចាប់កំណើតព្រះគោបានកើតមកភ្លាមចេះដើរភ្លាមរួចប្រាប់ឪពុកឲ្យជួយប្អូនដែលនៅក្នុងស្រោមដោយក្តីអាណិតប្អូនព្រះគោបានក្អែចេញនៅអាហារទឹកនិងគ្រឿងមាសប្រាក់សម្រាប់ប្អូនព្រះកែវបានជួបនឹងបុត្រីស្ដេចទាំង7អង្គហើយបានចាប់ចិត្តស្រឡាញ់នាងពៅដោយសារការច្រណែនចេញជាប្រាសាទយ៉ាងស្អាតសម្រាប់ប្អូននិងនាងពៅរស់នៅជាមួយគ្នាព្រះគោបានកែឡាខ្លួនជាមាន់ដើម្បីជួយស្ដេចខ្មែរជល់ឈ្នះស្ដេចសៀមបានធ្វើគោយន្តបិចបាញ់ប្រាក់ដួងចូលព្រៃឫស្សីធ្វើឲ្យអ្នកស្រុកនាំគ្នាកាប់ឆ្កាដើម្បីយកប្រាក់ជាចុងក្រោយព្រះគោនិងព្រះកែវត្រូវបានសៀមចាប់យកទៅបាត់រហូតដល់សព្វថ្ងៃនេះមុនពេលដែលពួកគាត់ត្រូវបានគេចាប់បញ្ជូនទៅគាត់បាននិយាយប្រកបដោយភាពទុក្ខសោកថាលាហើយមាតុភូមិដ៏បវរខ្ញុំ